ទាន់មានឱកាសដែល CEO មីគាត់ថាគូកណាត់គាត់ហ្នឹងគាត់ចង់ឃើញបានកាដូពី fan នេះអញ្ចឹងណាចាអញ្ចឹង fan ម្នាក់នេះក៏រៀបចំជូនចេញពីចិត្តតែម្ដងចាគឺទិញមកចាកញ្ចប់ជិបជប់ជិបជប់កំងជួយគេធ្វើផងយកមកច្នៃធ្វើខ្លួនឯងខ្លះអីខ្លះចាតបតែង print អីខ្លួនឯងចាហើយជាមួយនឹងអានេះអីគឺថាអឺ design ខ្លួនឯងផ្ទាល់ផ្ទាល់ហ្មងណាចានេះខ្ញុំទិញយកមកបន្ថែមបន្ថយខ្លួនឯងទៀតអញ្ចឹងណាអ្នកនរគ្នានេះគឺជាទឹកចិត្តរបស់ខ្ញុំហ្មងអ្នកនរគ្នាគឺឆ្នៃចេញពីបេះដូងធ្វើជូនតែម្ដងចាគឺថារនឹកឲ្យឱកាសមកមានពេលតែមួយថ្ងៃកន្លះទៀតឃើញគាត់តំផុសហ្មងដល់ពេលអញ្ចឹងខ្ញុំចា follow គាត់ដែរឃើញអញ្ចឹងប្រងព្យាយាមធ្វើឲ្យពួកនេះសិតតែ homemade ទៀតនេះ homemade ណាហើយខ្លះទិញអញ្ចឹងទៅ homemade ហ្នឹងគឺ homemade តែទិញគេដែរទេតែចាគឺព្យាយាមហនឹកធ្វើមិនចាឲ្យតាក់តងហ្នឹងចាមីចាគឺស្រឡាញ់មែនតើអ្នកគ្នាហើយនេះគឺជាកញ្ចប់នេះទិញយកមកផលិតខ្លួនឯងអីអូយអ្នកគ្នាអើយពេលវេលាខ្លីពេកអញ្ចឹងទៅចាចេះតែរនឹកអញ្ចឹងណាចាដោយក្តីចាស្រឡាញ់ពី fan ជូនពរ brand នេះ CEO មីមានសុខភាពល្អក្នុងក្រុមគ្រួសារមានសុភមង្គលចាឲ្យមីកាន់តែរឹងមាំរហូតជូនពរមានលុយចាយហត់តែច្រើនទៀតចាអរគុណច្រើន។